ការងារដែរបងប្អូនយើងមួយចំនួនបាទយើងកំពុងតែចាក់ចេញពីទីតាំងពេញការងារបិទបាទតូបបិទហាងរបស់រដ្ឋទទួលទានប្រចាំថ្ងៃអញ្ចឹងជឿជាក់ថាបន្តិចទៀតនេះអាចមានបងប្អូនយើងចូលរួមទស្សនាបន្ថែមទៀតនៅពួកកលាឋានជាតិបាទវិសាខាឯកសន្តានខៀវបាទតកសញ្ញារបស់ខ្លួនខៀវឆ្នោតសលឿងហើយបាទបង្កេតគឺសបាទទាំងហេងក្រោមការដឹកនាំរបស់លោកអាគីបទួនជីយីយុនកាហើយអ្នកចាត់ការក្រុមតាហុងភេងប្រធានក្រុមជាវេសលីក្រោមការដឹកនាំរបស់លោកហៅសំភេងបាទលេខ10របស់វិសាខាលោកស្រីនាងកញ្ចប់បាទសិលាមិនធម្មតាបើឡើយបើរ៉ូស៊ីបជាអ្នកលើកបាទពីររូបតឌីណាយនឹងទៀតជំហែងជារបាំងការពារកន្លែងតែកមួយចូលចាន់វឌ្ឍនាការរកប្របានដំបងឲ្យបង្កេតនៅមុខ1ទល់នឹង0ទៅលើវិសាខាបង្កេត5បាទអូយបាទកន្លែងលើកបាយមិននេះល្អមែនតើតែកនេះគឺប៉ះជាមួយនឹងសេឡាដែរប៉ុន្តែកន្លែងនេះអាចប្រឡោះប្រឡោះដៃថាបានរូបភាពយឺតនឹងបង្ហាញជូនទៅពេលបន្តិចទៀតនេះអូយបាទកន្លែងនេះគឺល្អមែនតើអ្នកគ្រប់គ្រងរបស់បង្កេតចាប់ផ្ដើមរីករាយហើយបាទឥឡូវយើងចាំមើលរូបភាពយឺតដែលក្រុមការងារបញ្ជូនមកបាទនេះចាំមើលមើលរូស៊ីបគាត់លើកមកជើងឆ្វេងមកហើយក៏នេះបាត់ក្បាលវឌ្ឍនាការប្រឡោះជើងសិលាបាទប្រឡោះជើងសិលានេះរូបភាពយឺតបាត់តែប្រឡោះជើងសិលានឹងឯងបាទចាំវឌ្ឍនាការឥឡូវនេះបើកការនៅមុខហើយមួយទុនលីកកម្ពុជាឥឡូវនេះឱកាសរបស់ក្រុមបឹងកេតចាំវឌ្ឍនាការចាំវឌ្ឍនាការឌូនៅក្នុងប្រអប់អត់អីទេបាទអត់អីទេបាទប៉ាជាមួយនឹងខ្សែការពារទីនេះអមាញ់មិញអញ្ញាកណ្ដាអត់ពីណីទេបាទអូចូលមកល្អមែនតើបាទបើសិនជាកុំមានការរំខានពីទៀងទីនេះប្រធានក្រុមអាចមានគ្រាប់បាល់ទៀតមើលទៅបាទសម្រាប់បឹងកេតបាទមិនប្រកាសដែរព្រោះតែលើវាដូចកន្លែងបាញ់មិញនេះគឺដួលបាទឥឡូវនេះគឺបាល់គប់បើចេញពីកន្លែងចំនួនទស្សនិកជនផ្ទាល់ជ្រុំទស្សនានៅទីកន្លែងខាងជាតិឥឡូវនេះការលើកបាល់ free kick មកនេះគឺមិនខ្វៃទៀះបាល់ចេញសេរីបាត់នោះទីនឆ្កើមួយតែតមកក្បាលគីមហុយហក់ចាប់បានគប់ទៅវិញលឿនលឿនតែម្ដងឱកាសរបស់ក្រុមបាតាត់បាទបង្កេតទៅហើយរ៉ូស៊ីបរ៉ូស៊ីបជាមួយតឌីណាតឌីណាអតីតកីឡាកររបស់នគរបាជាតិអីយ៉ាឱកាសនេះគឺវេសលីស្លាយមកខាងក្រោយមុនវ៉ាន់ដាវ៉ាន់ដាទៅរួចទេកន្លែងនេះទៅដើមបានបាល់មកវិញពីកីឡាករលេខ17មីសានកាត់មកវិញពីទេសម្បត្តិតែបាទឆេងមេងគាត់ទម្លាក់មកឲ្យអ្នកចាំទីសេឡាសែនស្លេសសែនបាទសេរីម៉ាត់ណូរ៉ទីនកន្លែងនេះផុតទេសម្បត្តិបាទតឌីណាបញ្ជូនមកក៏អត់ល្អដែរបាទឥឡូវគ្រប់គ្រងបាល់ជាបន្តទៀតពីមីសានមីសានបោះមកខាងលើបាទបដាច់បាល់មកត្រង់នេះគឺវឌ្ឍនាការវឌ្ឍនាការចំហអត់អោះខ្សែទេវឌ្ឍនាការជាមួយអុកសវណ្ណវឌ្ឍនាការអូយអត់អីទេកន្លែងនេះសុទ្ធអត់បានទៀតមុនវណ្ណាវឌ្ឍនាការបញ្ជូនមកបាទសោកស្ដាយមែនទែនឱកាសរបស់បឹងកេតអំបញ្ញមិញបាទឥឡូវនេះមកវិញហើយបាទវិសាខាចេញពីស្នាមខាងឆ្វេងរបស់ខ្លួនបញ្ជូនមកកដាលសានគឹមហេងសានគឹមហេងបោះមកត្រង់នេះឲ្យទៅទៀតគឹមហេងគឹមហេងទទួលពីគឹមហេងក៏បញ្ជូនមកកដាលឱកាសរបស់ក្លឹបបាតវិសាខាមុខប្រអប់គ្រោះថ្នាក់របស់បឹងកេតទៅផុតជាមួយរដ្ឋីទេរដ្ឋីយកបាល់បានមកវិញហើយក៏តាមពីក្រោយដោយសេរីម៉ាត់ណូរ៉ទីនបដាច់បាល់មកជើងឡៃនេះកៅសុភេងបោះមកទៀតគឹមហេងទៀតគឹមហេងប្រុងព្រៀបបញ្ជូនមកឱកាសទៅរួចទេអុកសវណ្ណអុកសវណ្ណអត់ផុតទេបាទកន្លែងនេះចេញទៅខាងក្រៅបាទអង្គសវណ្ណបាទប្រទេសសម្បត្តិថ្ងៃនេះគឺចល័តតែម្ដងនៅបន្ត
តែការលើកបាល់ជ្រុងរបស់ក្លឹបបាតុនវិសាខាគឹមហ៊ុយចាប់បានស្រេចផ្ដាច់មួយជើងឡើងមកកលើវិញ34នាទីទៅហើយលឿនមែនទែនសម្រាប់ការប្រកួតនេះបាទមកផលិតបាទចិត្តចាប់តង់ទី1ទៀតហើយឥឡូវនេះឱកាសអស់ទៅសារជាថ្មីរបស់បាសានគឹមហេងបាល់ចំណេញអញ្ចឹងលោកអញ្ញាកណ្ដាលជួយវិសាលអភិន័យទេឲ្យលេងបន្តទៀតបោះមកអុកសវណ្ណកន្លែងមិនត្រូវពិន័យបើតែបាល់ចំណេញរបស់បាវិសាខាឱកាសត្រង់នេះមកជើងរំលងរបស់ទីចេញទៅក្រៅអូយសារីម៉ាក់ណូរ៉ូទីនបាទអសោស្ដាយមែនទែនឱកាសប៊ីតាំងស្មើទៅហើយអូយបាទឥឡូវនេះបាទបាល់តោះចេញពីអ្នកចាំទីគឹមហុយម្ដងទៀតនេះរូបភាពយឺតយឺតបាទសារីម៉ាក់ណូរ៉ូទីនគាត់ខែមកជើងនេះតែបើបាញ់ទៅខាងលើឆ្ងាយតែម្ដងបាទនាទីទី30តែដោយសារក្រុមទី4គឺប្រើប្រាស់កលាខានរបស់ខ្លួនគឺស្វ័យធម្មជាតិបាទទាំងប្រខណ្ឌរាជទាំងភ្នំពេញក្រោនបាទទាំងបឹងកេតវិសាខាហ្នឹងគឺបាទចឹងមកលេងនៅព្រោះកលាខានជាតិគឺជាអភិបស្មារតីសម្រាប់ក្រុមទី4តែម្ដងហើយទស្សនាឱកាសរបស់វិសាខាសាជាថ្មីកាត់ចូលតែតមួយសិនតែតែតហ្នឹងគឺតែតបកទៅវិញដើម្បីយកអេឡង់បាទសុទ្ធកន្លែងនេះប៉ះគ្នាអញ្ញាកណ្ដាលលោកជួយវិសាលអត់ពីណីទេបវលខ្លួនពីប្រជុំតិតឌីណាតាមពីក្រោយដោយស្លេសសែនកន្លែងនេះតិតឌីណាទៅអត់ផុតទេក៏បាទទូបន្តទៀតពីវិសាខាបាទមិញរ៉ូស៊ីបក៏ប្រុងតែចុះទៅដែរបាទឥឡូវនេះក៏បាទទូគប់មិនឆ្ងាយប្រហែលបាទកន្លែងនេះចេញទៅខាងក្រៅជួនបន្តិចបាទគឺពេលនេះម៉ាឡេស៊ីអុយ16ម៉ាឡេស៊ីបាទនាំមុខឬយ៉ាងណាបាទនាំមុខបាទអុយ16កម្ពុជា1-0ហើយបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទទៅទៀតហើយកន្លែងនេះវិសាខាគ្រប់គ្រងបាល់អូយបញ្ជូនមិនល្អទៀតគឹមហេងគ្រប់គ្រងបាល់បានល្អទេខានចេញពីគូប្រកួតបាទអញ្ចឹងម៉ាឡេស៊ីអុយ16នាំមុខអុយ16កម្ពុជា1-0ទើបតែបាន7នាទីទេប្រិមិត្តឥឡូវនេះឱកាសរបស់ក្រុមបឹងកេតមួយជើងចូលចាំវឌ្ឍនាការ2គ្រាប់តឯងហើយនាទីទី38អស់ចាមែនតើកីឡាកររូបនេះបាទធ្វើបានសម្រេច2គ្រាប់ម្នាក់ឯងគ្រាប់ទី2សហការគ្នាជាមួយនឹងមុនវណ្ដាអស់ចានេះបាទកីឡាករក៏ដូចជាអ្នកដឹកនាំបឹងកេតអ្នកគ្រប់គ្រងបាទលើកទង្គវីអបអសាទរក្រុមបឹងកេតបាទដែលនាំមុខ2-0វិសាខាបាទនេះគឺតាមអត្តន័យអ្នកគ្រប់គ្រងឥឡូវនេះមុនវណ្ដាណែគាត់អត់ធ្វើអីខ្លួនឯងទេចានវឌ្ឍនាការជាអ្នកសុទ្ធជើងជួយផុតជើងរបស់កៅសុខសិលាទៅទៀតបាទអស់ចានេះទស្សនារូបភាពពីក្រោយបន្តិចមើលបាទ2-0នាទីទី38បាទឃើញថាបុកពីវិសាខាលើកបឹងកេតវាយបកបាទបឹងកេតបន្ថែម2-0បាទនេះគ្រូបង្វឹកបាទប្រហែលជាគាត់តាក់ភ្នែកឬយ៉ាងណាបាទពិភាក្សាជាមួយលោកភាសុភ័ក្រប៊ីលបតហើយគាត់បាល់ប៉ះជំនួយការគ្រូទៀតបាទឥឡូវនេះបាល់គាត់ចេញពីជ្រុងរបស់ក្រុមវិសាខាតែមកក្បាលអត់ចំគោលដៅទៀតបាទកន្លែងនេះឱកាសច្រើនមែនទែនទៅទីណាបាទទីណាបាញ់មិញតែបាទឃើញថាបឹងវិសាខាជាងបាទដល់ពេលបាល់ជាប់ជើងវិចច័ន្ទវឌ្ឍនាការមានអីបាទច័ន្ទវឌ្ឍនាការនៅតែមានប្រសិទ្ធភាពក្នុងការអុស
កីឡាករលេខ23អិនសុនដាវីតអិនសុនដាវីតបោះទៅខាងលើបាទតែកាត់ចេញមកពីខាងបាទកីឡាកររបស់បឹងកេតមកវិញឥឡូវនេះទៅជាបន្តទៀតហើយចេញពីចិនវណ្ណៈចិនវណ្ណៈខ្សែការពារកន្លែងនេះបញ្ជូនមកតែហុងធេងកាត់បានមុនហុងធេងបញ្ជូនមកជើងផ្ដាច់មកខាងលើទៅអត់ផតទេបាទអង្គសវណ្ណបោះមកវិញជាបន្តទៀតអធិស្ស្រ័យរាល់បាទបញ្ហាអាចអ៊ីនធឺណិតបាទបងប្អូនជួយសម្រួលឥឡូវទស្សនាឱកាសរបស់វឌ្ឍនាការវឌ្ឍនាការចូលបើការនៅមុខសាជាថ្មី4ទល់នឹង0អូយបាទវឌ្ឍនាការតាមម្ដងនេះអាចនឹងតែកភ្នែករបស់លោកភាសភ័ត្រាក៏ដូចជាលោក Felix តើកំពុងតែមានវត្តមាននៅក្នុងកីឡាថាជាតិទស្សនាឱកាសកន្លែងនេះហើយក៏មួយជើងរបស់គាត់មកគឺមួយជើងឆ្វេងជើងបាទជើង original របស់គាត់នឹងឯងបាទមួយជើងឆ្វេងនេះបាទដាច់ចង្កេះបាទកីឡាករកៅសុសាឡាអត់តន់ផុតពី Enzo Davidការមកស្លាប់ស្ដាំឱកាសរបស់ក្រុមវិសាខាហ៊ុលកំហុយចាប់បាល់បានទៀតបាទឥឡូវនេះឱកាសវិបករបស់បឹងកេតទៅវិញសាជាថ្មីម្ដងទៀតបាទទៅឬទៅផត់ឬមិនផត់បាទការចេញពីស្លាប់មកតែវិសាខាយកឱកាសឆក់បានមកវិញការបញ្ជូនទៅជាបន្តទៀតឱកាសរបស់វឌ្ឍនាការវឌ្ឍនាការក្រុមទី4អត់ដីទៅមុខជាមួយនឹងបកគោទីទៀតអូយកន្លែងនេះអវតនាការពីបានគ្រប់ទី4របស់គេបាទលោកហ៊ុនបាទអូយបាទជោគសក់សោស្ដាយបាទញញឹមឲ្យខ្លួនឯងទត់អត់ចូលបាទបើថាមិនអីទេបាន3គ្រាប់ក៏សាយយឺតមកពីរ៉ូស៊ីបហើយក៏វតនាការគាត់ទទួលបាល់សេឡាគាត់ជ្រុលបាទគាត់លូកមកជ្រុលហើយមកជើងឆ្វេងមកគាត់បាទគោលទីជ្រុងកៅទ្របបាល់ចំនួន4គ្រាប់បាទហើយក៏កក់កៅអីទៅកាន់វគ្គផ្ដាច់ព្រាត់ដែររងចាំមើលបាទរវាងក្រុមបាល់ទាត់ប្រខាន់នេះស្វារៀងនៅភ្នំពេញក្រោននៅថ្ងៃស្អែកសោកស្ដាយចំពោះវិសាខាក្នុងការធ្លាក់ត្រឹមវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃព្រឹត្តិការណ៍ពានរង្វាន់សម្ដេចយុទ្ធជោគហ៊ុនសែនបាទឆ្នាំ2019ត្រឹមនេះបាទ